អ្នកមានមកប្រជុំមានមិនមានក្រមិនក្របាទថ្ងៃនេះលេងអាក្រូសេនគេថាឲ្យវាអែមថ្មងព្រោះថ្ងៃហ្នឹងគេចូលទៅដឹងកូនស្រីឯងណាអាអើងវាធ្វើធ្វើប្រាណោលឿនថាតែឯងកុំតាលោសកាហើយរស់ស៊ីមានបានខ្ញុំស្លៀកអាមកាផ្លេនឹងសមហ៎ឯងឯងមើលខ្ញុំឯងក៏សមដែរថ្ងៃហ្នឹងគឺថាជាថ្ងៃដែលគេមកចូលស្ដីកូនយើងល្មមល្មមឲ្យទៅឯងអោដល់គិតទេខាន់លើជើងអើល្មមសួរបងអើយតាមកដល់ល្មមណែឯងអាម៉េចឯងបងស្លេកឆុតណាស់នេះតាំងពីការយើងមិនគាត់ដេញពលាឥឡូវដល់ការកូនជើងរបស់ឯងមិនដេញពលាទៀតតែខ្ញុំថាមិនចឹងហើយតែរបស់ឯងថាល្អខ្ញុំនេះកូនចាប់កូនព្រៀបចាំមកតាបងឯងហើយរបស់ឯងថាអត់អត់ហើយបាទហូបអីបងហូបអីឡាលូអូឯងឃើញនេះណែបងហើយថ្ងៃហ្នឹងតិចទៀតនេះគេមកដល់ហើយណាថ្ងៃហ្នឹងខ្ញុំមានអាហ្វែសូតមុនគេហងឲ្យលឿនតិចមកអូណែចាំតិចទៅមិនអីទេប៉ះឯងអើយឯងខ្ញុំប្រាប់ឯងរឿយរឿយខ្ញុំរឿងអីតែមិនបាច់និយាយទេបើថាតាមឯងតាមទៅអាមិនចាំលើឯងសិនទៅខាងយើងសុកឯងឃើញសុកមកទល់សប្ដងៃលើឥឡូវអង្គុយទៅរៀបកន្លែងអង្គុយឲ្យស្រួលទៅចាំគេទៅមកឥឡូវអត់មានបយាយជួជួយអាចារ្យគឺតាមតាអោអោចាអោដឹងហើយសុគ្រុំទុំសពះសភាពរៀបសាដូចអោជំនាញមកចឹងអឺអ្នកអើយណាជំនាញសួរអ្នកអើយអូជុំគ្នាណាណាណែណែគួយជើងគួយខាងនេះមកអឺគួយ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 តានេះមកមួយគួយអឺគួយគេទៅសំរុបខាងបីពេញចិត្តស្ដោមកខ្ញុំសារខ្ញុំពេញចិត្តពូចម្បោវាតាមពូចម្បោបាទហេថ្ងៃនេះគេថាខ្ញុំណាត់របងឯងមិនចូលតដឹងចូលសួរកូនខ្ញុំហ្នឹងហើយខ្ញុំមិនថាអីទេទៅតាមផ្លូវគឺមកតាមច្បាប់ល្អណាស់សំខាន់ខ្ញុំលើរបងស្លេកហើយមកហ្នឹងខ្ញុំវាមិនទាន់ទិញចេកនំអីមកទេបូនែជាពាក់សិនបើថាមិនមិនចាំថ្ងៃជំនូនចាំជូនថ្មងហើយបើថាត្រូវមិនត្រូវអីវាមិនសូវខាតដែរបងចឹងសម្រេចលើជើងលេខលើជើងលេខបងអោយតែបងស្លេកខ្ញុំហ្នឹងប៉ុណ្ណាចេះបាទខ្ញុំមកហ្នឹងសពេចសពិលដែរទេនាងកូនចិត្តឯងហ្នឹងខ្ញុំមិនដែលបានឃើញទេក៏កូននេះគេធ្លាប់ឃើញអូនហ្នឹងហើយអូនឃើញណែមីអូនណាមីអូនមកមិនណានាងអើយចេញមកកូនមានសួរអងអូល្អណាស់សំរុំគួយគួយតានេះមកកូនគួយខាងមុខមកឲ្យអើយអំមើអាអើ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 កុំខាត់មុខពេកកូនកុំចូលកដាលវងហ្មងណែនាងសំរុំណែទេល្បងម៉េចកូនខ្ញុំក៏វានៅក្មេងដែរហើយចុះនោះមិនឈរសម្លោះអីហាណែចិត្តណែណែអើយអើឃើញកូនឯងស្អាតពេកបីមើលល្បងដាញ់ជើងលេខអាតាក់វាយអាទេសអីមើលល្បងកុំអាក់អន់សពន្ធចិត្តអីតាជើងលេខដេញមកថាល្អរបស់ស្រីថាល្អខ្ញុំលើកឲ្យភ្លាមហ្នឹងឥឡូវតែបើជើងលេខថាមិនល្អគឺថាផ្ដាច់ប៉ិតបើថាជើងលេខអត់ល្អលបងជួយផ្គួបជាមួយដៃលេខដែរទៅកូនប្រុសនោះឆ្នាំអីកូនប្រុសខ្ញុំនេះនៅឆ្នាំឆ្នាំអីអាឆ្នាំថោះអូឆ្នាំថោះឆ្នាំថោះហើយចាស់កូនខ្ញុំភ្លេចកាន់តែចាស់ខ្ញុំខ្ញុំឆ្នាំឆ្កែកែឆ្កែឆ្កែចោចោស៊ីផ្សាយចោអ
ជើងលេខអ្នកទាំងពីរអ្នកលបងនិងអ្នកដេកហាក់គ្នាពេលព្រឹករះព្រៀងនាងសូរិយាសារកាសួរមេឃស្រីសួរបង្កងទំនងនាងនៅទំនេរយុបជន់ទុនសូរិយាតាមជើងលេខគេជេងាប់ទឹកអស់វិញអីអត់ចាំបងសំតោះតាមជើងលេខបើអ្នកទាំងពីរបានគ្នាព្រាត់ប្រាស់បើមិនឡាក់ទេពូជពងខ្ញុំអ្នករោស៊ីកូនខ្ញុំបើប៉ុណ្ណឹងមែនតែចេះរោស៊ីរោទុកហើយនេះអារោស៊ីខ្ញុំមិនថាទេក៏ប៉ុន្តែអ្នកទាំងពីរបើសិនតែជួបគ្នាគឺថាមានតែក្តៅក្រហាយគឺថាសងខាងមានអ្នកស្លាប់មានភ្លើងចេះចេះលិចទុកក្លាប់ចាក់អត់ក្តៅរួចទេខ្ញុំចែកកូនខ្ញុំ20ម៉ឺនដុល្លារឲ្យគាត់ទុកធ្វើដើមរស់ស៊ីចែកកូន20ម៉ឺនមែនក៏ប៉ុន្តែធ្វើបន្សាបច្បាស់ច្បាស់ជើងលេខច្បាស់អាវៃអតបាទៀតច្បាស់នេះជើងបងជើងណែណែណែឲ្យវាផ្ដាច់ប៉ាត់ដាច់ប៉ាត់ដាច់ប៉ាត់ហើយឯងខ្ញុំសុំនិយាយបន្តិចមើលអីអីថាមានអីងាប់អ្នកភាសាគ្នាសិនណែណែណែមកត្រេះបន្តិចមកងាប់ខ្ញុំជឿអីខ្លាំងពេកបងបោគេល្អណាស់ខ្ញុំស្គាល់ច្បាស់ណាស់គេប៉ិនរោស៊ីណាស់ណាការងារគេមួយថ្ងៃគេធ្វើគ្មានឈប់គ្មានចោលគេរោទុកក្រដាក់មានណាស់ណាខ្ញុំអត់មានខ្វល់រឿងមានរឿងក្រទេសំខាន់បងស្លេកទីនេះដាក់ពំព្រីងបងស្លេកអត់ទេបើមិនជឿខ្ញុំអត់ទៅលុយទេណត់ណត់ដាក់ជីវិតនេះយាយនាំគាត់ខឹងឯងតពូចឯងយើងឡោះសុកចៃរកសັບថ្ងៃហ្នឹងក៏ដោយសារបងស្លេកផ្សំផ្គុំជើងលេខអីដែរតែខ្ញុំពេញចិត្តអានទឹកនឹងហើយលើកកូនឲ្យថាវាងាប់មិនបាត់រកផ្លូវឲ្យហើយជើអត់ទេបាច់ដេញនេះបាច់ដេញនេះមនុស្សសត្វតាមណាស់ណាស់ណែដែរបាច់ចាំគេដេញហ្នឹងហើយបាល់បោកឯងមកបាល់បោកឯងមកខ្ញុំលើកចឹងចម្រាច់បាត់កូនខ្ញុំអូមកទឹកអើយបាត់ល្អណាស់ម៉ែវាជៀសផុតពីស្លាប់ហ៎ឃើញហ៎អរគុណណាស់អ៊ំបើកាលណានៅរឹងអ្នកទាំងពីរគឺថាមានវិនិច្ឆ័យអសេសុតតោងាប់បងកាត់ចិត្តកាត់ខ្លោនៅកូនឯងចូលវិទេសណាអាយុវែងបាទអរគុណអ៊ំឯងដែលមកចង្រៃអ៊ំអរគុណបងខ្ញុំសុំតោធ្វើម៉េចយើងមិនមែនគូនឹងគ្នាទុកខ្ញុំឲ្យយកបាទវាអាណិតដែរបើខ្លាចងាប់កាត់ចិត្តកាត់ខ្លោមកបាទកុំកាត់អត់ខ្វះប្តីទេកូនទុកហាអញ្ចឹងសម្រេចថាខ្ញុំអត់ប្តីហ៎ថាស្អាតប្រប៉ុននេះមានប្រប៉ុននេះកុំភ័យខ្លាចអត់ប្តីមកមីកពើទៅកាអំបញ្ញាប់ទៅចឹងដេកចាំទៀតហ៎ម៉ែណោះអូឈឺក៏ពះចង់ងាប់ចង់រស់មកជាអត្រាំផងទៅអាសោអើយក្រពះដាស់ចិត្តអោអ្នកផឹកអីហាអើយអ្នកផឹកអើយអើយមិនថាអើយល្ងាចព្រឹកផឹកគ្មានអើយទំនេះអីអោហើយទំនេះអើយអើយស្រាដបមកហើយស្រាបិទ្ធស្រាចិនហើយស្រាអាខ្មែរក្រពះហើយត្អូនត្អែស្ទើរតែខ្សិនណាខ្សាយហាអើយបើខ្លែមកហើយជ្រូកគោក្រពះស៊ូមិនសូវខ្ជិលឯហាអើយ
យມັນសៅខ្ជិលហើយហើយខ្លាចណាស់ងើយក្តាប់7អំបិលហើយម្ទេសកទួតថាអេអោណាម្ទេសកទួតណយហើយខ្មាស់ជ្រូកហើយខ្មាស់ឆ្កែគ្នាចាំឲ្យស៊ីកំអួតឃើញតើឲ្យក្តាប់ពទួតព្រិចពេចបញ្ញាដៃអើអើអើយយ៉ាបកទៀតអមអើអើយអើអើណាអូសូរាសូរាអូយសូរាសូរាអូយផឹកច្រើនកាលណាអូយពោះវៀនរលួយអូយបើនៅតែផឹកហើយអូយពេទ្យជួយមិនរួចទេអូយកុំជឿសំដីពេទ្យសូរាសូរាអូយពេទ្យថាផ្ដាសាយអូយកុំឲ្យផឹកតកងអូយក្រែងវាឈឺធ្ងន់អើយបើយើងផឹកបញ្ញាអូយអត់តកមិនឆ្ងាញ់អូយកុំជឿសំដីពេទ្យអើអឺអញបាក់ចិត្តអារឿងកូននឹងណាអូយអញឲ្យអញពោះម៉ាយនិយាយថាពោះម៉ាយខ្ញុំមាននៅស៊ីនរឿងស្អប់ប្របាក់ចិត្តអារឿងម៉ែវានិយាយថាតាំងពីខ្ញុំនៅក្មេងមានលីតែឯងនឹងសង្ហាឡងយីក៏ឆែមរៈសេរីមុនដោយសូណូតើតឯងធ្លាក់ខ្លួនចាស់អត់លុយងាប់ចោលឯងបាត់អើប្របាក់ចិត្តអារឿងកូនឯងហ្នឹងឯងហ្នឹងអានិវាចិត្តឯងហ្នឹងអីបាក់ចំជាងគោក្របីទៀតណាអាគោក្របីស៊ីស្មៅខ្ញុំស៊ីបាយឲ្យទៅព្រះគូអាកូនអាឈុំសួរឯងក្បាលឯងបាក់បដៅមកអាឯងហ្នឹងក្បាលធ្វើបដៅឯងកាត់ពូជទៅរអណាគេឯងសួរឯងនេះកាត់ទ្រអណាគិតមើលឲ្យឯងគិតមើលទៅពូជអញមិនចឹងទេអើចេះខ្ញុំកាត់ពូជទៅណាទៅឯងកាត់ទ្រអណាទេកាត់ទ្រណាក៏ទៅឯងទៅហើយឯងកាត់ទ្រអញបាទណែឯងសួរឯងកោឈប់ផឹកឯងកោឈប់លួចអីហ្នឹងឯងសួរឯងអើអញមើលមកខ្ញុំព្រោះខ្ញុំធ្វើហើយឥឡូវប្រពន្ធខ្ញុំមួយទៅហ៎ប្រពន្ធខ្ញុំមួយទៅអូមកឯងដាក់ផឹកដាក់ទីលេលើលេលើលេលើឯងលួចមន់លួចទាគេហ្នឹងឯងឯងឯងចង់បានពុនអាយកពុនមកគេចេះកែកំភ្លឹកតែឯងអូគេហ្នឹងភ្លើមែនលើកូនឲ្យឯងគេភ្លើអើបាយទៅបាយទៅទៅឯងទៅដល់ពុនខ្ញុំអាចទៅដឹងម៉ាអាណាហ៊ានអាចខ្មាស់គេឯងអឺទៅដឹងកូនគេណាមានមានមកបើវ៉ារ៉ូស៊ីម៉ាអាចដឹងអបាក់ចំអាចបាច់ទៅរកតាំងក្មេងបាត់ណាខ្ញុំទៅដឹងកូនតាប៊ូមអូមកបាយឯងទៅកូនតាប៊ូមមកឯងអូអញទៅអញពាក់ម៉ាស់មែនអញពាក់អើឯងទៅគេសុំជិះជិះលោកបាយចឹងទៅគេឲ្យហើយអូតើអញទៅតើអញធ្វើចេះអូបាក់បដៅណាស់ហើយហ្នឹងតើតើចូលសួរគេតើសម្រួលទេអាយទៅសួរអត់ងាប់អាបាយចឹងខ្ញុំនៅតែចឹងរហូតហ្នឹងយ៉ានេះមកលើកបាក់ស្មាតអាយយ៉ៃអាយអឺមីនៀងអូនចង់និយាយរកឯងខ្ញុំទេកូនស្អាតមានធម៌សម្បត្តិកុំខ្លាចគេអត់ចូលទៅដល់ថ្ងៃហ្នឹងចូលទៀតបោទៀតអា
ឯងឯងជើងលេខមកផេផេមកទៀតឆ្លងឯងឯងនៅតែមិនជឿខ្ញុំធ្វើអីក៏ដោយក៏ឯងចិត្តអត្តណោមកតែម្នាក់ឯងមិនយល់ខ្ញុំជឿប្រពន្ធខ្ញុំនេះជឿឯងតមកទៀតជឿពីខ្ញុំឲ្យដល់ហារបងឯងឲ្យដាក់អីដាំអីធ្វើអីក៏យកពឹងរបងឯណាហើយជឿម្សិះរឿងទុកដាក់កូនចៅអីនោះខ្ញុំមិនប្រកាន់ក្រមមានសំខាន់ជើងលេខរបងថាល្អងាយទុកចិត្តខ្ញុំទៅហ្នឹងហើយឯងនឹងជឿខ្លាំងមែនតែនតមកឯងមិនអញហ៊ានឲ្យចិត្តរែងអាប់អូយអាចណាខ្ញុំទៅចិត្តធំស្រាលលើគេអូអញឲ្យបែកទឹកចឹងឯងចង់មកចូលស្ដីធ្វើអីអើយចូលដល់អូខ្ញុំខំណាត់គេមកថ្ងៃអញអាចសួររៀបសួរនេះបាទចាជម្រាបសួរអើយយាយយាយយាយណែម៉ោនទៅណាអូហិចអត់ស្គាល់ម៉ោនអូនេះខ្ញុំជួបម៉ោនទេម៉ោនទៅណាហើយភ្នែកថៃបើកមិនសូវរួចកូនបងបងអត់ទេវាជឺភ្នែកជឺភ្នែកជឺភ្នែកខ្ញុំបើប្រកាន់អារឿងឈឺភ្នែកឈឺដៃឈឺជើងក៏មានខ្ញុំអត់ប្រកាន់ហើយម៉ោនម៉ោនតែខ្ញុំសុំមើលម៉ោនតិចមើលនាងអើយនាងស្ងៀមសឹងមើលបងបាក់កូនចាណែពីនាងចេញមកមួយអីទីកូនរបស់មើលអាយ៉ាឡកអើយចូលទៀតហើយម៉ែលោកភួយភួយមកបិទមាត់មាត់បោះនេះថានឹងបានអត់ពុកលើលោកខ្ញុំមកនឹងមកតាមផ្លូវមិញយើងមកតាមផ្លូវមែនទេបាទខ្ញុំគិតទៅវិញប្រោះបងមកហើយមាត់បែកភួយវិញថ្ងៃខ្ញុំហើយកូនអ្នកឯងកំមុំហ៎មុំណាខ្ញុំកំមុំមកពូទៅជឿហេស្បត់ណែណែព្រោះឯងមិនមិនថាចឹងគំនិតចឹងនេះបងមើលគេទៅយកខ្ញុំណាអាចចេះធ្វើលេងអាចចេះស្វាញ់បាក់អីឥឡូវបងនឹងមកទៅដឹងកូនមែនបាទកូនខ្ញុំនឹងគេថាល្អណាស់កូនខ្ញុំនឹងឯងហ្នឹងនិយាយដូចមានរបៀបរៀបរយសោះឯងអើយឯងថាសំខាន់ជើងលេខមើលបងមើលទូទាយកូនគូលើកពលារាសីមើលជិះពលាចេកមាសចេកប្រាក់ហ្នឹងចឹងបើត្រូវឲ្យបើមិនត្រូវដេញទៅវិញចឹងទៅវិញហើយរិចទឹក100មរិចអេល្អកូនខ្ញុំល្អកូនអ្នកអើយដឹងទៅចោគាត់ឯបដាទេគូសែងគូទៅឈួរកូនស្អីណាំចោកូនបោះរបស់ឯងឆ្នាំអីឆ្នាំម៉ែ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 កេស៊ីអុយសៀហួងហ្នឹងថាសំខាន់ទ្រពអាននេះតែប្រពន្ធទីដល់ខ្នល់ទៅម៉ែប្រកាសទៅលឹងស្ទឹងមានជ័យជីវីជីវ័នជីវិតមាសបងអើយសុំផ្លូវអូនភាកកៅខ្នើយមួយពីរអ្នកផ្កាក់អើដេញតាប់បញ្ញាប់រត់ប្រយធ្លាក់លូទឹកស្អុយប្រោតល្អអូហេមកកូនអ្នកតែពីរហេញៀរកស៊ីដាក់ចុះដោះឡើងតម្រងសំខាន់ពលាសរហាន់ពលាចុះហើយចាប់ទៅណែឯងឯងងាកមកនេះតិចមកពិភាក្សាជាមួយខ្ញុំបងកុំចេះតែអត់ដំណើមកខ្លួនឯងឯងជឿទៅជឿគាត់ទៅស្ទៀកខោមខោអាវអាវចូលមកដល់បាត់លើនឹងផ្ទះទៅហើយសពឹងព្រឹកសពឹងងាកមកដែរចេះរោស៊ីអីទៅឯងលើកកូនថាតាកាហើយវាចេះរោស៊ីហើយឲ្យបងឲ្យអស់គុណច្បាស់ថាឲ្យកូនខ្ញុំឯងឲ្យឲ្យរងឲ្យរងឲ្យចាកាមផងហើយខែខ្លាមកពុកកូនណែមើលមុខអនាគតប្តីហើយទៅហ្នឹងទ្រពសម្បត្តិហូរចូលដូចគេចាក់កើតមាសកើតប្រាក់ដូចគេកោបាទពីដាលបោសេស្ដាប់ខ្ញុំសេកលើពុកមិនមិនទៅរៀបចំមកហ្នឹងហើយអរគុណព្រោះជឿគ្រូជឿពេកបានឆ្នាំកន្លងផុតទៅHee hee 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 h
ឆ្នាំល្អខែឆ្នាំល្អតិចតិចមរស៊ីមានបានឥឡូវកោអស់មកក្រោជ្រូកអស់8ជ្រូកវៃខ្ទីខ្ទិចសោភាសោភាលឹងបងអើលោកអើយលោកប្តីមកវិញហើយហៅឆ្កែមកទទួលអញអើយអញឈប់ផឹកឈប់ស៊ីអីទៅឯងគិតគូររួចជួយរស៊ីផងបាទចាបាច់ដៃបាច់ជើងប្រៃបាទខ្ញុំរវល់ណាស់ខ្ញុំទៅក្រោយយកបន្លាយឲ្យទៅលក់ឯងមកមានអុយប្រាប់មកកំភ្លើមកប្តីបាច់ដៃច្បាច់ជើងធ្វើតែសៃអូវស្រួលវល់ងាយណាស់រកបានប្តីស្អាតចឹងអុយចង់ម្លាប់អញចង់ម្លាប់អញហ៎អញប្រាប់ឲ្យបានអញសំណាទៅទៀតអញរៀសសេអញឡើងខែឆ្នាំអញល្អអញត្រូវមានបានដេកលើកំណោមមានប្រាក់ឥឡូវអញផឹកប្រាប់ដល់ហើយចង់ការបានមានហេចាំមើលថាទៅផឹកស៊ីផឹកស៊ីមួយថ្ងៃមួយថ្ងៃអញមានចេះគិតអត់អញខ្ញុំប្លែងទ្រព្យសម្បត្តិក្នុងផ្ទះអស់ហើយអញមកអញគ្មានស្អីទេក៏វាយវាន់ខ្ញុំមកកណ្ដោអញប្រមូលលក់អស់ហើយបើអញមិនចោលចរិតដឹងទេខ្ញុំលែងឯងឯងខ្ញុំសុខចិត្តធ្វើជាស្រីមេម៉ាយខ្ញុំធ្វើមកឯងវាយដំធ្វើបាបខ្ញុំរងឯងចឹងលែងទៅលែងទៅប្តឹងប្រឹងអីចង់ប្រឹងពីបាត់អីបើអីមិនចាំរងអីខ្ញុំប្តឹងបាត់លែងបើលែងប្តីដែលគេមិនទាន់ឯកភាពមកចង់បោកប្រាស់ស៊ីស៊ីនយើងហើយមិនមកចង់អីវាយប្រពន្ធនោះឯងមិនគិតផងអើអបាយកម្លាចឹងមិនដែរខប្តឹងបាត់ហើយហេចាំហេចាំអីអ្ហ៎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 
យាយមួយពុកឯងក៏គាត់អង្គុយដែរគាត់ខ្ជិលមែនតើខ្ញុំមិនតាន់ដល់ពេលមានគាត់ឲ្យយូរទៅខ្ជិលទៅខ្ជិលទៅហីអេខ្ញុំច្អល់មុខពុកបើថាមិនពុកឯងហើយថៃឆ្នាំរាល់ឥឡូវពុកឯងមើលកូនស្រីពុកឯងគាត់ជួបមកយាយគេមកពេលណាមកទៀតអំនេះសូចាលើកដៃស្វាយព្រះក្មួយបងសូមមលិកទៅបងណែសូមមកទៅបើច្រើនទៅលោកអើយលោកចូលគេមិនចោះអូយមានកោភាសាមកនេះមានស្គាល់ចាស់ទុំអីសោះបងវៃខ្ញុំធំសុំ5000ទេ3លិត្របងអត់អត់ទេបងឲ្យគាត់ទៅបងអីចាំខ្ញុំលើឲ្យគាត់ហេបងឃើញហេមកអូមីកាយក្មួយចាខ្ញុំមកអញ្ជើញអ៊ំឡើងផ្ទះខ្ញុំផងអ៊ំឈរឲ្យវានឹងឡើងចាខ្ញុំទៅឡើយខ្ញុំទៅខ្ញុំឡើងវិឡាឡើងវិឡាចាដល់ហើយងៀកមិនឲ្យខុសភាសាពួកឯងខ្ញុំមិនដឹងទេពួកឯងជាអ្នកលើកទុកដាក់ឲ្យខ្ញុំឥឡូវពួកឯងទទួលខុសត្រូវលើខ្លួនខ្ញុំខ្ញុំទុកចិត្តទេខ្ញុំដឹងទេនេះសបុតសុំអញ្ជើញឡើងក្រាស់សាំងមួយទៀតអរគុណណាស់ដល់ពីមកទៅជឿខ្ញុំសំផោតចាក់ដីខ្ញុំហៅវិញហើយឯងមើលអ្ហ្មិចនឹងហីហាបងស្ដីកូនយើងមុនបាក់អុយឡយបាទហើយសុបាយចិត្តណាស់ទៅខ្ញុំទៅវាយពុនខ្ញុំហាថៃសុបាយចិត្តស្អីហឹមឥឡូវនេះចង់បន្ទោសអ្នកណាបាក់ជើងលេខរបស់ស្លេកទាយមកថាថាគូប្រត់ស្លាប់ឯកិតអ្ហ្មិចឥឡូវគូប្រត់ស្លាប់ឯមើលគេប្តីប្រពន្ធគេរកធូលធាគេឡើងណែឥឡូវនេះគេឲ្យសបត់ឡើងការ៉ាស់សាំងគេប្រប៉ិនមេឃប្រប៉ិនអីនេះឃើញហ្នឹងសិតតែគេនឹងវាឡើងវាឡាទៀតចាស្ដីប្រកូនរបស់យើងសិតតែព្រាត់ប្រាស់សិតតែជឿគ្រូថាចូលគ្នាទៅវាមិនសុខសានជាមួយគ្នាឥឡូវគេតាំងពីនេះមិនបានសុខសានបាទឯប្រពន្ធខ្ញុំដាច់ឆ្លុះស្លាញ់គ្នាទៀតណាអំណាដឹងបើឯងបាស់សួរហៅបងស្លេកមកខ្ញុំប្រាប់ឯងហើយបងស្លេកមកចាំអ៊ំខ្ញុំរៀបលៀបឲ្យអ៊ំអរគុណឲ្យជួយជិះទីអ៊ំចាចាអ៊ំឯងណាឥឡូវកូនទៅវេទនីនេះទៅទៅទៅចាំនឹងខ្លាំងណាស់សួរតាហោទៅនេះនេះរឿងអីណែតាហោខ្ញុំសួរណា
ហេតុអីក៏តាចេះតែទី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 បំផ្លើសគេចឹងអាគេនេះមកល្អជាងពូនពងពងតកោគេខ្ញុំស្គាល់ច្បាស់ខ្ញុំថាលើកឲ្យហើយគេរកគេស៊ីមួយថ្ងៃមួយថ្ងៃគេឈ្មោះគេឈ្មោះគេខំប្រឹងរកណាស់ខ្ញុំថាល្អហើយមិនក៏តាឯងថាមិនល្អបែជាអ្នកផឹកទៅមកប្រមឹកមកដោះអាលអាលេអាលោភ្នែកបើកមិនរួចណាតាឯងថាទៅជាល្អវិញអាហ្នឹងមកពីស្អីបានជា